ឆ្នាំនេះ Vivo អាចនឹងចេញ smartphone Redmi 10G មានអង្គផ្ទុកទិន្នន័យដល់ទៅ 512GB ឯណោះសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Cambo Update ឆ្នាំ2018នេះក្រុមហ៊ុនផលិត smartphone របស់ចិន Vivo អាចនឹងកំពុងពង្រីកមាគ៌ារបស់ខ្លួនកាន់តែខ្លាំងហើយដោយដើមឆ្នាំនេះយើងសង្កេតឃើញថា Vivo បានបញ្ចេញ smartphone មាន sensor scan គ្រប់យ៉ាងដែរក្រោមអេក្រង់ដំបូងគេបំផុតរួចទៅហើយដែលវាពិតជាទាក់ទាញចំណាប់អារម្មណ៍ខ្លាំងពីមជ្ឈដ្ឋានទូទៅជាងនេះទៅទៀត Vivo អាចនឹងមានគម្រោងធំផ្សេងទៀតដូចជាការបំពាក់នៅ RAM ដល់ទៅ 10G ដែលមិនទាន់មានក្រុមហ៊ុនណាហ៊ានធ្វើនៅឡើយទេយោងតាមប្រភពព័ត៌មានគួរឲ្យទុកចិត្តមួយបានចេញផ្សាយឲ្យដឹងថា Vivo បានកំពុងតែធ្វើការជំរុញការផលិត smartphone ពពក flagship របស់ខ្លួនជាមួយនឹងកម្លាំងម៉ាស៊ីនមហិមាដោយត្រៀមបំពាក់ជាមួយនឹង RAM 10G អេក្រង់ 4K ប្រើ chip Snapdragon 845ពិសេសមានអង្គចងចាំដល់ទៅ 512GB ឯណោះsmartphone ដែលមានលក្ខណៈសម្បត្តិទាំងអស់នេះនៅមិនទាន់បង្ហើបចេញពី Vivo នៅឡើយទេដូច្នេះយើងមានតែរង់ចាំមើលបន្តទៀតបើសិនជាអញ្ចឹងមែននោះសម្រាប់ព័ត៌មានទី2និយាយពី Nokia 3310ដែលអាចប្រើប្រព័ន្ធ 4G បានហើយកាលពីពេលថ្មីៗនេះក្រុមហ៊ុន HMD បានបញ្ចេញ Nokia 3310ចំនួនថ្មីសម្រាប់ឆ្នាំ2018នេះដែលអាចប្រើប្រាស់ប្រព័ន្ធ 4G បានចំពោះរូបរាងរបស់វាក៏នៅតែប្រើប្រាស់ការរចនារឹងមាំដដែលដោយមានប៊ូតុងចុចចំនួន21គ្រាប់និងអេក្រង់ TFT ទំហំ 2.4 inch ប៉ុន្តែផ្លែកសម្រាប់កម្លាំងម៉ាស៊ីនខាងក្នុងព្រោះពេលនេះវាប្រើប្រាស់អង្គផ្ទុកទិន្នន័យទំហំធំដល់ទៅ512 MB និងអាចបន្ថែម Memory Card ដល់ទៅ 64GB ព្រមទាំងអាចត្រួតត្រងប្រព័ន្ធ 4G VoLTE ដែលអាចឲ្យយើងប្រើប្រាស់វាជា Wi-Fi Hotspot ចែកចាយទៅកាន់ Smartphone ដទៃបានក្នុងល្បឿនលឿនទៀតផង Nokia 3310/2018 អាចនឹងចេញលក់នៅខែកុម្ភៈនេះហើយជាមួយនឹងតម្លៃមិនទាន់ច្បាស់នៅឡើយទេប៉ុន្តែវាមិនថ្លៃជាង Nokia 3310/2017 ប៉ុន្មានឡើយសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូ Cambo Update នៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀត